Hello everyone, yes, welcome to Reskill Center. Welcome to our everyday speaking course. Okay, thank you. Và sau đây làគ្នាបាទខ្ញុំបាទចម្រើនបាទអញ្ចឹងជួបគ្នានៅក្នុងវីដេអូថ្មីបាទថ្ងៃនេះខ្ញុំនឹងបង្រៀនបាទអ្នកទាំងអស់គ្នាឲ្យចេះនិយាយអំពីបាទសួរសំណួរបាទថាតើស្រុកកំណើតរបស់អ្នកនៅឯណាអូខេបាទស្រុកកំណើតរបស់អ្នកនៅឯណាអញ្ចឹងយើងមកមើលទាំងអស់គ្នាបងប្អូនតើជាភាសាអង់គ្លេសហ្នឹងយើងនិយាយយ៉ាងដូចម្ដេចអញ្ចឹងមុននឹងឈានដល់បាទសួរយើងទៅមើលពាក្យបច្ចេកទេសយើងជាមុនសិនអូខេបាទយើងមើលថ្នាក់ពាក្យអូខេពាក្យរបស់យើងសិន where ថ្នាក់ពាក្យជា adverb ណាបាទអូខេអញ្ចឹងយើងប្រែថាឯណាឬក៏កន្លែងណាបាទ where នេះយើងអាចយកទៅបង្កើតជាសំណួរបានណាបាទយើងបកថាតើកន្លែងណាក៏បានណាអូខេយើងមើលទី2 hometown បាទយើងអាន hometown នេះគឺ style អាមេរិកណាបើសិនជាភាសាអង់គ្លេសដាច់ពីគ្នាណាអូខេនេះខ្ញុំដាក់ style អាមេរិក hometown បាទ hometown យើងបកថាស្រុកកំណើតអូខេបាទអញ្ចឹងយើងមកមើលពាក្យបាទ homeland អូខេ homeland យើងបកថាប្រទេសកំណើតអញ្ចឹងអាពីរនេះកុំឲ្យច្រឡំគ្នាណានៅពេលដែលយើងប្រើ hometown យើងប្រើទៅដល់ស្រុកកំណើតរបស់យើងដូចជានៅក្នុងខេត្តណាមួយឬក៏ក្នុងស្រុកណាមួយទៅតែបើយើងនិយាយអំពីបាទ homeland គឺយើងសំដៅទៅលើប្រទេសកំណើតរបស់យើងបាទបើសិនយើងនិយាយជាមួយនឹងជនជាតិគេយើងអាចប្រើ homeland នឹងបាទប្រទេសកំណើតរបស់យើងនៅប្រទេសកម្ពុជាអីចឹងទៅអូខេយើងមើលពាក្យមួយទៀត province អូខេ province នេះយើងបកថាបាទអញ្ចឹងបន្ទាប់ពីយើងដឹងពាក្យហើយយើងមកមើលប្រយោគតែតើយើងរៀបចំសួរគេដោយរបៀបណាអូខេតោះយើងមកមើលបាទតើស្រុកកំណើតរបស់អ្នកនៅឯណាអូខេអញ្ចឹងជាភាសាអង់គ្លេសយើងនិយាយថាWhere is your hometown? Where is your hometown? Okay. Where is your hometown? Okay. យើងអាចអានភ្ជាប់ឬក៏និយាយភ្ជាប់បានដូចគ្នាអូខេ Where is your hometown? បាទអញ្ចឹងតើស្រុកកំណើតរបស់អ្នកនៅឯណាអញ្ចឹងនៅពេលដែលយើងសួរគេយើងអាចរៀបជាសំណួរហ្នឹងនិយាយយកតែម្ដងបាទអញ្ចឹងតើតទៅនឹងការនិយាយយើងអាចប្រើវាប្រចាំថ្ងៃរហូតដល់យើងស្ទាត់អូខេចឹងបើយើងចង់សួរថាអូអ្នកឯងស្រុកកំណើតនៅណាខ្ញុំនៅព្រៃវែងនៅបន្ទាយមានជ័យនៅអីចឹងណាបាទអូខេចឹងយើងដាក់ Where is your hometown ស្រុកកំណើតរបស់អ្នកនៅឯណាអូខេបាទចឹងយើងអាចឆ្លើយបានដូចគ្នាយើងមកមើលចម្លើយអូខេស្រុកកំណើតរបស់ខ្ញុំនៅឯខេត្តបន្ទាយមានជ័យអូខេចឹងយើងមើលបាទ My hometown is in បន្ទាយមានជ័យ province អូខេ My hometown is in បន្ទាយមានជ័យ province បាទបន្ទាយមានជ័យនេះគឺ BMC ណាអូខេ province យើងបកថាខេត្តណាអូខេបាទស្រុកកំណើតរបស់ខ្ញុំគឺនៅក្នុងខេត្តបន្ទាយមានជ័យអញ្ចឹងបើយើងនិយាយនៅក្នុងខេត្តបាទឬក៏ស្រុកយើងអាចដាក់ in អូខេបាទ My hometown is in បន្ទាយមានជ័យ province អូខេបាទគឺយើងប្រើ in ណាបាទយើងមិនប្រើ I ទេអូខេបាទអញ្ចឹងតកតងជាមួយនឹងបាទពាក្យសួរថាស្រុកកំណើតរបស់អ្នកនៅឯណាយើងអាចបាទយកទៅសួរគេទៅអូខេ Where is your hometown និយាយស្ទាត់បែបហ្នឹងណារាល់ថ្ងៃ Where is your hometown Where is your hometown Speak it every day បាទនិយាយវារាល់ថ្ងៃអូខេរហូតដល់យើងបាទប្រើប្រាស់ទៅវាមិនមានបញ្ហាទេអនុវត្តជារៀងរាល់ថ្ងៃបាទចង់សួរស្រុកកំណើតគេនៅណាយើងគឺសួរថា Where is your hometown Where is your hometown អូខេបើសួរប្រទេសកំណើតជាមួយនឹងជនជាតិយើងអាចសួរ Where is your homeland តែអ្នកអាចកើតនៅប្រទេសណាអញ្ចឹងណាអូខេពេលខ្លះគេកើតនៅស្រុកក្រៅគេមកនៅកម្ពុជាអីចឹងទៅវាអាចមានដូចគ្នាយើងអាចសួរ homeland ដូចគ្នាបាទនេះ hometown ស្រុកកំណើតទេក្នុងប្រទេសអូខេបាទអញ្ចឹងបើសិនជាចង់បានចំណេះដឹងល្អៗអាចចុច like page ឬក៏ follow បាទ page ក៏បានដែររបស់មជ្ឈមណ្ឌលជំនាញពិតបើមើលនៅក្នុង YouTube អាច subscribe ដើម្បីមើលវីដេអូបន្ថែមទៀតណាបាទតែបើសិនអ្នកចង់ចេះអង់គ្លេសផ្ទាល់ដើម្បីយកទៅប្រើការកើតរយៈពេល3ខែអាចមកសិក្សាផ្ទាល់បែបបង្វឹកនៅមជ្ឈមណ្ឌលជំនាញពិតបាទដែលយើងរៀនបែបបង្វឹកគឺឆាប់យកទៅប្រើការកើតតែម្ដងបាទអញ្ចឹងណាអានេះយើង guarantee ឲ្យទាំងការនិយាយការសរសេរការអានគឺអាចប្រើបានណាអូខេអាចនិយាយបានអាចសរសេរបានអូខេបាទអញ្ចឹងជាចុងក្រោយខ្ញុំបាទចម្រើនបាទសូមគុណចំពោះការតាមដានទស្សនារបស់អ្នកគ្នាបាទជួបគ្នានៅក្នុងវីដេអូក្រោយ